ហើយកម្មវិធីនេះគឺมันពិបាកដំឡើងនេះទេបញ្ហាសំខាន់បំផុតគឺមានអ៊ីនធឺណិតគ្រប់គ្រាន់ទៅបានហើយ A few moments later ថ្ងៃនេះលោកគ្រូមានកម្មវិធីមួយទៀតដែលជាកម្មវិធីយើងហៅថាអនឡាញទេកម្មវិធីនេះវាជួយសម្រួលឲ្យយើងបានច្រើននៅក្នុងការចែកជាក្រុមសិស្សបាទការចាត់ឈ្មោះសិស្សដោយចៃដន្យចែកជា team work ហើយយើងមានការកំណត់នីតិនៅលើផ្ទាំង slide តែមួយដែលយើងអាចកំណត់វាបានអញ្ចឹងវាមានភាពងាយស្រួលយើងប្រើប្រាស់តែកម្មវិធីនឹងមួយយើងបាន 3-4 ចំណងជើងនៅលើ slide តែម្ដងហើយកម្មវិធីនេះគឺมันពិបាកដំឡើងនេះទេបញ្ហាសំខាន់បំផុតគឺមានអ៊ីនធឺណិតគ្រប់គ្រាន់ទៅបានហើយយើងភ្ជាប់ជាមួយអ៊ីនធឺណិតមកយើងអាចប្រើប្រាស់វាបានហើយបាទឥឡូវកុំឲ្យខាតពេលយូរយើងទៅមើលកម្មវិធីទាំងអស់គ្នាអញ្ចឹងយើងដំបូងឡើយយើងគ្រាន់តែវាយអក្សរ F បាទអញ្ចឹងខ្ញុំអាសា search ហើយបាទអញ្ចឹងនៅពេលយើងវាយ Flippity មកវានឹងឲ្យដូចខាងក្រោមនេះបាទនេះ Flippity net អញ្ចឹងចុចទៅលើវាទៅបាទអញ្ចឹងកន្លែងចុចទៅលើវាទៅយើងឃើញមានច្រើនបាទមាន random មាន flashcard មាន board game បាទអញ្ចឹងមានហោហែមកណាតែសម្រាប់យើងយកតែ random name picker ទៅបានបាទចុចទៅលើវាទៅយើងឃើញផ្ទាំងថ្មីនេះបាទអញ្ចឹងសុទ្ធតែឈ្មោះជាភាសាឡាតាំងបាទអញ្ចឹងយើងបដូរវាបាទយើងបដូរវាបាទអញ្ចឹងយើង select វាហើយយើងលុបអស់ទៅបើកូនសិស្សយើងមិនមែនឈ្មោះនឹងទេយើងដាក់ឈ្មោះសិស្សរបស់យើងទៅបានហើយសម្រាប់ខ្ញុំបាន save ឈ្មោះទាំងអស់ហ្នឹងនៅក្នុង Google Sheet ហើយបាទនេះជាឧទាហរណ៍សិស្សរបស់ខ្ញុំអញ្ចឹងខ្ញុំគ្រាន់តែ select ទៅលើឈ្មោះហ្នឹងទៅបាទហើយខ្ញុំ copy ហើយខ្ញុំ paste ទៅលើកម្មវិធីដែលយើងបើកមិញហ្នឹងបាទអញ្ចឹងឧទាហរណ៍ថាមានសិស្សចំនួនប៉ុណ្ណឹងបាទអញ្ចឹងយើងរំកិលវាមកក្រោមបន្តិចបាទអញ្ចឹងកន្លែងដាក់ title អញ្ចឹង title ឧទាហរណ៍ខ្ញុំដាក់ថាលុបក៏បានបាច់លុបក៏បានបាទកន្លែងហ្នឹងតែសម្រាប់ខ្ញុំដាក់ថា 12A បាទឧទាហរណ៍អញ្ចឹងយើងយកពាក្យ generate បាទចុច generate ទៅយើងឃើញរបៀបនេះទម្រង់នេះបាទអញ្ចឹងទម្រង់នេះជា spin បាទមុនជា spin យើងចុចចំសញ្ញាព្រូនេះទៅបាទសាកមើលមួយសិនបាទវាឮសំឡេងពីរោះដែរបាទអញ្ចឹងទីហោចំភិរុនអញ្ចឹងវាឲ្យឈ្មោះនេះចំភិរុនបាទអញ្ចឹងនៅផ្នែកខាងលើនៃ spin ហ្នឹងវាមាន spinner យើងចុចហើយបាទ single name បាទ line up groups of 2អញ្ចឹងរហូតដល់ team បាទមាន 2 teams មាន 3 team ដល់មានច្រើនទៀតបាទអញ្ចឹងតាមន័យ groups of 2នេះមានន័យថាក្នុងមួយក្រុមមានគ្នាតែ2នាក់ទេសមាជិកហើយចំណែក group of 3មានន័យថា3នាក់ក្នុងក្រុមហ្នឹងបាទក្រុមហ្នឹងហើយចំណែក team នៅពេលយើងជ្រើសរើសយកលេខ2ហើយ team ខាងក្រោមនេះមានន័យថាមានតែ2 team ទេបាទឥឡូវសាកមើលមួយសិនសាក group មួយសិនបាទអញ្ចឹងនេះបាទនៅពេលដែលគ្រូយក groups of 2មានន័យថាក្នុងទាំងអស់មាន8 group ហើយក្នុងមួយ group មាន2នាក់បាទឥឡូវសាកយក team ម្ដងបាទអញ្ចឹង8នាក់យើងយក2 team បាទអញ្ចឹងក្នុងមួយ team មាន8នាក់បាទអញ្ចឹង2 team 16នាក់អញ្ចឹង group ចំនួនសិស្សតិចជាង team បាទ team សំដៅច្រើនបាទហើយយើងចង់បដូរនេះសញ្ញាបាទសញ្ញាខាងលើនេះបាទសញ្ញាព្រួញមានលើផងក្រោមផងនេះយើងចុចទៅបាទយើង shuffle បាទអញ្ចឹងឈ្មោះនឹងវាបដូរបាទវាបដូរពី team 1ទៅ team 2ទៅណាបាទកន្លែងនេះបាទកន្លែងនេះបង្វិលបាទរូបសញ្ញាព្រួញវិលលើក្រោមបង្វិលបាទណាបាទហើយកន្លែងនេះគឺជីកសបាទអញ្ចឹងវាមាន option ច្រើនបាទណាយើងសាកមើលបាទមកដល់គ្រប់វិញបាទហើយកន្លែងនេះយើងអាចពង្រីកវាឲ្យពេញ screen តែម្ដងបាទហើយរូបដូចនាឡិកានេះគឺដាក់ម៉ោងបាទទីហោយើងឥឡូវខ្ញុំយក team ទេបាទហើយយើងកំណត់ម៉ោងគាត់ធ្វើការងារឬកិច្ចការអីមួយណាបាទទីហោថា5នាទីអញ្ចឹងយើងដាក់វាយនាទី00មកបាទហើយយើងចុចចំសញ្ញាព្រួយហ្នឹងមានន័យថានាទីដើរបាទហ្នឹងអញ្ចឹងនៅពេលដែលអស់នាទីយើងអាចបញ្ឈប់សកម្មភាពគាត់បានបាទហ្នឹងហើយអញ្ចឹងវាងាយស្រួលត្រង់កន្លែងហ្នឹងបាទអញ្ចឹងកន្លែងឆាតនេះបាទឆាតនេះក៏ជាការដាក់តារាងមួយធ្វើតារាងកើតក្នុងដែរបាទណាវាងាយស្រួលបាទកន្លែងmoreនេះបាទហើយ more នេះគឺមានន័យថាយើងចង់ edit បន្ថែមណាបាទបន្ថែមចំនួនសិស្សថែមអីថែមបានបាទណាអញ្ចឹងយើងអាចធ្វើការនៅលើនឹងតែម្ដងបាទយើងថាថែមទៀតថែមដាក់ឈ្មោះសិស្សចូលនេះទៀតទៅឈ្មោះសិស្សថាតារាបាទណាតារាហ្នឹងទៅអញ្ចឹងយើងអាចថែមឈ្មោះសិស្សហើយយើងយកពាក្យថា apply ទៅបាទអញ្ចឹងសិស្សរត់ចូលក្នុង spin នឹងតែម្ដងបាទអញ្ចឹងគឺវាមានភាពងាយស្រួលយើងប្រើប្រាស់កម្មវិធី online នឹងមួយទៅយើងអាចធ្វើការងារបានច្រើននៅលើកម្មវិធីនឹងតែម្ដងអញ្ចឹងវាមានលក្ខណៈពិសេសជាងកម្មវិធីមុនដែលគ្រូបង្ហាញទៀតបាទហ្នឹងគឺកម្មវិធីនេះអាចកំណត់ម៉ោងកំណត់ពេលវេលាកំណត់គ្រប់team កំណត់គ្រប់កិច្ចការងារធ្វើតារាងចែកជាតារាងក៏បានហើយយើងអាចចាប់ឈ្មោះសិស្សដោយចែកដង់ក៏បានបាទអញ្ចឹងថ្ងៃនេះលោកគ្រូមានតែប៉ុណ្្នឹងទេបើសិនជា
លោកគ្រូអ្នកគ្រូឬក៏មិត្តសិក្សាទាំងអស់ដែលមានចម្ងល់អាចសួរបានបន្ថែមទៀតបាទអញ្ចឹងសំខាន់គឺយើងត្រូវតែសាកល្បងចូលវាធ្វើចូលប្រើវាសិនបាទជួបបញ្ហាចាំយើងដោះស្រាយបន្តទៀតបាទសូមអរគុណសូមជម្រាបលា